ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារៈរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ដងបានគូបញ្ជាក់ថាឆ្នេរសមុទ្រកម្ពុជាបានប្រែមុខមាត់ថ្មីជាបន្តបន្ទាប់នៅក្រៅពេលដែលបានជួបជិតសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកទាំងលើទិដ្ឋភាពសង្គមសេដ្ឋកិច្ចទេសចរនគរូបនីយកម្មនិងបរិស្ថានដែលជាកត្តាកំណត់លើការទទួលស្គាល់ជាអន្តរជាតិនៃឆ្នេរសមុទ្រកម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបន្ថែមថាកិច្ចការនេះបានធ្វើឲ្យតំបន់ឆ្នេរកម្ពុជាបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការតេទៀងវិនិយោគសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចនិងត្រូវបានចាត់ទុកថាជាគោលដៅទេសចរធម្មជាតិដ៏មានភាពតេទៀងនិងប្រកបដោយភាពប្រកួតប្រជែងខ្ពស់នៅកម្ពុជានិងក្នុងតំបន់ព្រមទាំងជាគោលដៅទេសចរដ៏ធំបន្ទាប់ពីតំបន់បេតិកភណ្ឌវប្បធម៌ប្រវត្តិសាស្ត្រសៀមរាបអង្គរនិងរាជធានីភ្នំពេញពិសេសខេត្តព្រះសីហនុត្រូវបានរាជរដ្ឋាភិបាលកំណត់ជាតំបន់សេដ្ឋកិច្ចពហុបំណងឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាបានជំរុញទៅដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរនិងជាតំណាងឆ្នេរសមុទ្រកម្ពុជាក្នុងក្លឹបនេះរួមជាមួយរដ្ឋបាលខេត្តតំបន់ឆ្នេរទាំង4យកអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចនាយករដ្ឋមន្ត្រីដែលបានថ្លែងនៅក្នុងពិធីបើកមហាសន្និបាតនិងលទ្ធផលនៃមហាសន្និបាតទៅអនុវត្តក្រមស្មារតីទទួលខុសត្រូវខ្ពស់ផងដែរឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាបានថ្លែងយ៉ាងដូចនេះនៅក្នុងពិធីបិទមហាសន្និបាតលើកទី16របស់ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកក្នុងនាមតំណាងសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី13ខែធ្នូឆ្នាំ2022នៅសន្តិគមឯករាជ្យខេត្តព្រះសីហនុដែលមានការចូលរួមពីឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរលោកលូអ៊ីសដេបុលប្រធានក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកឯកឧត្តមគួតចម្រើនអភិបាលខេត្តព្រះសីហនុរួមទាំងមានគណៈប្រតិភូក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោក